សូមស្វាគមន៍លោកអ្នកនាងកញ្ញាប្រិយមិត្តដែលកំពុងតាមដានស្នាប់នៅកម្មវិធីផ្សាយព័ត៌មានក្នុងព្រឹកថ្ងៃសៅរ៍ទី14ខែមិនិនាឆ្នាំ2015ដែលផ្សាយពីវិទ្យុ VOFM ផ្សាយក្នុងកម្រិតព្រៃកង់ 105.5 រាជធានីភ្នំពេញ 102.5 ខេត្តព្រះសីហនុនិង 88 FM ខេត្តបាត់ដំបងនិងខេត្តសៀមរាប វត្តមាននាងខ្ញុំចេនសុជាតានិងដឹកនាំកម្មវិធីផ្សាយព័ត៌មានព្រមទាំងសហការីនៃព័ត៌មានទាំងអស់រីករាយនឹងជម្រាបជូនលោកអ្នកនាងនៅព័ត៌មានជាតិព័ត៌មានអន្តរជាតិព្រមទាំងព្រឹត្តិការណ៍សំខាន់ៗជាច្រើនទៀតជាដំបូងមុននឹងជម្រាបជូនពីព័ត៌មានពុស្ដានាងខ្ញុំអ្នកដឹកនាំកម្មវិធីផ្សាយសូមជម្រាបជូនពីមេតិការនៃព័ត៌មានជាមុនសិន សម្ភារៈព័ត៌មានជាតិសំខាន់ៗការជ្រើសរើសនិងតួនាទីនៃប្រធានអនុប្រធាននិងសមាជិកគរចុះបោះថ្មី ក្រសួងការងារប្រតិកម្មនិងរបាយការណ៍អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិងារមកមេតិការនៃព័ត៌មានអន្តរជាតិវិញអាមេរិកអំពាវនាវឱ្យចិនដោះលែងក្រុមសកម្មជនដែលក្រុងនឹងធ្វើប្រតិកម្មការពីសប្តាហ៍មុនអញ្ញាធរតូគីខំខ្លួនជនជាតិឥណ្ឌូនេស៊ីដល់6នាក់ដែលចង់ឆ្លងទៅសេរីព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM ព័ត៌មានជាតិប្រិមត្តអ្នកស្ដាប់ទីមេត្រីផ្ដាំព័ត៌មានជាតិសេចក្តីព្រៀងសេចក្តីស្នើច្បាប់ស្ដីពីការរៀបចំនិងការប្រព្រឹត្តនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងសេចក្តីព្រៀងច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រត្រូវបានរដ្ឋសភាប្រជុំពិនិត្យមុននឹងបញ្ជូនទៅព្រឹទ្ធសភាមុននឹង5ហ្សិតឡាយព្រះហឫទ័យចូលជាធរមាន សេចក្តីព្រៀងសេចក្តីស្នើច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានចែងនៅចំណុចសំខាន់ៗជាច្រើនដូចជាការជ្រើសរើសសមាជិកគរចបមុខងារនិងអនុម័តការងារជាដើមតើប្រធានអនុប្រធាននិងសមាជិកគរចបថ្មីត្រូវជ្រើសរើសយ៉ាងដូចម្តេចនិងមានមុខងារអ្វីខ្លះយើងនឹងវិលមកលម្អិតព័ត៌មាននេះនៅក្នុងនាទីហេតុការណ៍សំខាន់នៃពេលបន្តិចទៀតនេះដែលមានបទអន្តរាគមន៍ពីសាវិសាល ព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VOFM លោកខុនសានប្រមុខរដ្ឋាភិបាលកម្ពុជានិងជាប្រធានគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយព្រមទាំងគណៈប្រតិភូជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាបានអញ្ជើញដល់អាកាសយានដ្ឋានអន្តរជាតិហាណេដាទីក្រុងតូក្យូនៃប្រទេសជប៉ុនប្រកបដោយសុវត្ថិភាពការពីវេលាម៉ោង15:30ម៉ោងនៅទីក្រុងតូក្យូប្រទេសជប៉ុនទៅនឹងម៉ោង13:30ម៉ោងនៅកម្ពុជា នេះបតាមការបង្ហាយដឹងតាមរយៈសង្គមFacebookរបស់លោកកឹមគុណវត្តអគ្គនាយកទូរទស្សន៍ជាតិកម្ពុជានៅក្នុងដំណើរនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងទៅចូលរួមសន្និសីទពិភពលោកលើកទី3របស់អង្គការសហប្រជាជាតិស្ដីពីការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយនៅទីក្រុងសិនដៃប្រទេសជប៉ុននៅពេលនេះគឺឆ្លើយតបទៅតាមការអញ្ជើញពីលោកស៊ីនហ្សូអាបេនាយករដ្ឋមន្ត្រីជប៉ុននិងលោកបានគីមូនអគ្គលេខាធិការអង្គការសហប្រជាជាតិ ក្រៅពីការចូលរួមសន្និសីទពិភពលោកលើកទី3នោះដែរលោកនាយករដ្ឋមន្ត្រីនឹងជួបពិភាក្សាទ្វេភាគីជាមួយលោកស៊ីនហ្សូអាបេនាយករដ្ឋមន្ត្រីជប៉ុនលោកបានគីមូនអគ្គលេខាធិការអង្គការសហប្រជាជាតិរួមទាំងថ្នាក់ដឹកនាំជប៉ុននិងថ្នាក់ដឹកនាំពិភពលោកជាច្រើនរូបទៀតផងដែរ ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈមានការសោកស្ដាយយ៉ាងខ្លាំងនឹងបានបដិសេធចំពោះរបាយការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សដែលបានចាត់ទុកថាគឺជារបាយការណ៍គ្មានមូលដ្ឋានច្បាស់លាស់ហើយថាបច្ចុប្បន្នកម្ពុជាតាមរយៈក្រសួងជំនាញបានខិតខំធ្វើអធិការកិច្ចយ៉ាងយកចិត្តទុកដាក់នៅតាមរោងចក្រសហគ្រាសព្រមទាំងបានដាក់កំហិតនិងពិន័យដល់សហគ្រាសគ្រឹះស្ថានមួយចំនួនកាលពីឆ្នាំ2014កន្លងទៅនេះលំអិតព័ត៌មាន
ដែលបានចេញការពីថ្ងៃទី12ខែកុម្ភៈកន្លងទៅនេះស្ដីពីការរំលោភសិទ្ធិកម្មករដោយតុលាការអរងចក្រនៅកម្ពុជាមានលក្ខណៈធ្ងន់ធ្ងរនៅឡើយហើយថារដ្ឋាភិបាលកម្ពុជាមិនបានចាត់វិធានការពេញលេញដើម្បីការពារសិទ្ធិនិងផលប្រយោជន៍កម្មករឡើយ តាមរយៈសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈចុះថ្ងៃទី13ខែមីនាបានដឹងថាបច្ចុប្បន្ននេះកម្ពុជាបាននឹងកំពុងសហការយ៉ាងជិតស្និទ្ធនិងប្រកបដោយដំណាភាពនៅកម្មវិធីគម្រោងរោងចក្រកាន់តែប្រសើរឡើងនៅកម្ពុជាដើម្បីឲ្យអធិការកិច្ចកាងារនិងវេរដំណ័យកាងារលក្ខខណ្ឌនៅកម្ពុជាប្រកបដោយវិជ្ជាជីវៈបន្ថែមទៅលើយន្តការអធិការកិច្ចលក្ខខណ្ឌកាងារស្វែងរកភាពនិងអនាម័យកាងារដែលមានស
ដែលបានលម្អទៅនឹងបទបញ្ញត្តិនៃច្បាប់ការងារជាមួយគ្នានេះក្រសួងការងារបានចាត់ទុកថាអ្វីដែលរបាយការណ៍បានដឹកឡើងគឺមិនអាចទទួលយកបានឡើយ
ទីប្រឹក្សាពិសេសរបស់នាយករដ្ឋមន្ត្រីប្រទេសកាណាដាបានស្នើសុំការសហការពីកម្ពុជាដើម្បីបង្កើនសកម្មភាពឲ្យបានខ្លាំងក្លានៅក្នុងសកម្មភាពប្រយុទ្ធនិងទប់ស្កាត់អំពើជួញដូរមនុស្សរវាងប្រទេសកម្ពុជានិងប្រទេសកាណាដាការស្នើនេះបានធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវផែនការសកម្មភាពថ្មីរដ្ឋបន្ទាំងការអនុវត្តច្បាប់ការជួញដូរមនុស្សនៅកម្ពុជាអមតរេការព័ត៌មាននេះ លោកវែលអែលខកទីប្រឹក្សាពិសេសនាយករដ្ឋមន្ត្រីប្រទេសកាណាដាបានស្នើការបង្កើតកិច្ចសហប្រតិបត្តិការខ្ពស់ជាមួយប្រទេសកម្ពុជាដើម្បីបង្កើនសកម្មភាពឲ្យបានខ្លាំងក្លាក្នុងសកម្មភាពប្រយុទ្ធនិងទប់ស្កាត់អំពើជួញដូរមនុស្សរវាងប្រទេសកម្ពុជានិងកាណាដាការស្នើនេះបានធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវផែនការសកម្មភាពថ្មីរដ្ឋបន្ទាំងការអនុវត្តច្បាប់ការជួញដូរមនុស្សនៅកម្ពុជា ការផ្ដាច់ញាទប់ស្កាត់ការជួញដូរមនុស្សរវាងប្រទេសកាណាដានិងប្រទេសកម្ពុជាបានធ្វើឡើងនៅក្នុងជំនួបពិភាក្សាការងាររវាងលោកស្រីជូប៊ុនអេងរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងលោកវ៉ាតអែលខកទីប្រឹក្សាពិសេសនាយករដ្ឋមន្ត្រីកាណាដានេះប្រកថ្ងៃទី12ខែមិនិនៅទីស្តីការក្រសួងមហាផ្ទីនេះបើយោងតាមការចុះផ្សាយនៅក្នុងគេហទំព័ររបស់អគ្គស្នងការដ្ឋាននគរបាលជាតិ ចុះថ្ងៃទី13ខែមិនិឆ្នាំ2005ជាការឆ្លើយតបលោកស្រីជូប៊ុនអេងរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាអនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សបានសង្កត់ធ្ងន់ថាបច្ចុប្បន្ននេះក្រសួងយុតិធធម៌កំពុងបានរៀបចំច្បាប់ស្តីពីអំពើរត់ពន្ធមនុស្សដែលតម្រូវឲ្យមានអ្នកជំនាញអ្នកបច្ចេកទេសផងដែរ ការបង្កើតច្បាប់នេះដើម្បីបង្កឲ្យមានលក្ខណៈទូលំទូលាយនិងផ្តល់នូវតម្លាភាពយុត្តិធម៌និងប្រសិទ្ធភាពខ្ពស់នឹងជួយដល់ការអនុវត្តកិច្ចសហប្រតិបត្តិការជាមួយអន្តរជាតិដើម្បីទប់ស្កាត់បង្ក្រាបអំពើរត់ពន្ធមនុស្សលោកស្រីជូប៊ុនអេងក៏បានស្នើឲ្យរដ្ឋាភិបាលកាណាដាជាមួយកម្ពុជាក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះចំនួនអ្នករៀបអាពាហ៍ពិពាហ៍នៅកម្ពុជាទៅប្រទេសកាណាដាគឺមានចំនួនច្រើនជាមួយគ្នានោះចំ
ប្រទេសកាណាដាក៏បានជួយបណ្ដុះបណ្ដាលនៅក្នុងស្រុកដល់នគរបាលជាតិកម្ពុជាបានចំនួន4វគ្គសិក្ខាកាមចំនួន160នាក់ស្ដីពីការប្រមូលភស្តុតាងការឆែកឆេរមនុស្សត្រួតពិនិត្យឆែកឆេរកុំព្យូទ័រនិងឧបករណ៍រក្សាទុកទិន្នន័យហើយកម្ពុជាក៏បានបញ្ជូនសិក្ខាកាមចំនួន4នាក់ទៅសិក្សានៅប្រទេសកាណាដាចំនួន1វគ្គផងដែរ สลาดดับบงริชนีพนมเปิงบานเจงได้กล้าบังคับจับขลุ่นโลกอดัมสินในไอคิมจันนีอาเกลิกาธิการร้องอัญญาทอดจิตประโยชน์ประชังหนึ่งกรุงยินนักน้องกระทรวงมหาดไทยในการนี้เจงในไทยตีดับมวยคายมิเนียบรรทออปีตัวเปียบรรดังรบลกไกเรมีรับเลขาธิการตีสไดก้าคะแนนรัฐมนตรีประดังปีบัตรชอบบ็อกนักน้องเรืองใจลอยเป็นจำได้นักน้องขาดซิมเรียบนังคลายบรรลัมไอกระสาเล่งเด็ดเรกาปอดมินี ตุลาการบัญชีการจับคลื่นโลกอดัมสไนไอคิมจันนีอาเกลิกาติการร้องอัญญาทอเจ็ดประโยชน์ประชังกรุงเย็นในกระทรวงมหาดไทยบรรทออปีโลกเกอร์มิโรเลขาติการตีสไดก้าคณะรัฐมนตรีประดังปีบัตรโชว์บ็อกน้องเรืองใจลอยเป็นจำได้ในแคดเซมเรียบการปิดไงตีมาเผยประมุ่นคายมินเนชนำปีปอนด์ปีกันลงเตอร์ โลกอดอมสไนปกายใบกิมจันนีหนึ่งโลกรัวสวรรค์วิสนาตรบานตลาการสลาดดับบงดิทนิพนมปิ้งประกาศสารกรรมประดันเตียโตดับปนทนเกียริยาเปิลปีชนำนางมังกรอ้อยทรงพระสามสัปปะมวยเมินดลาดอโลกเกอร์มิโลกชมสระดนางเนสไรออนสุเมเลียริไอโลกกิมจันนีตรบานตลาการเจนเดกาจับคลุน กันหลอมักโลกเกอร์มิทลอบอาอังทาโลกบานปะดังโลกกิมจันนีปีบอดบริหาเกดได้ซาแต่กอดหมูบกไก่โลกได้โลกบานเลือกลางทาเรื่องการปีเลือกบุญได้เนื้อซิมเรียบคือโลกกิมจันนีนอมนุษย์ไอหมอกบอกโลกหายเรื่องเกลายหลงได้ในแขกกระปงซ้อมมันบานดังนุตีไปปอนตะนังปัญหานี้จนจบจอดจังปีโลกกิมจันนีนังโลกรัวสวรรค์วิสนาบานจัดตกทากากระไดนี้จีอำเภออยู่ที่ทอ จนจบจอดตั้งปีบ้านอำเภอนิ้วอ้อยลุกในยุโรปมันไตรหุ่นแสนนังรถมันไตรกระทรวงจุดท้ออังกเพียประชังอำเภอปุรุลุยนังแปรมหาสัตว์ช่วยประดอลจุดท้อดอกคลุนกัมพูชาบานนอมแจ้งจำในโกตะการตีพซ่าในประเทศเกาหลีกันตะบ้องบานจัดบุญปอนตามขนมบิ๊กไฮกลายปีนอมยกเตลุ่นในตีพซ่ากลายสก๊อตมาจ้ารงจ่าพลัดจำในโกมวยนี้ก็มิ่นกำรงพลัดสำรับลุ่นในตีพซ่าขนมสก๊อตผ่องได้อุนสกลาเรกาปอดมินี
Chắp tăng phí đâm nạ cao phần lật châm này cô đâm bông rồi hốt một đoàn bên này rung chạ phần lật châm này cô đài thất nơi khát công phong sứ. Bạn bằng càng ca phần lật rồi bọc luôn bảo màn chỉ chất phí bọn tân khăn ông mùi khai. Nơi khăn ông bê phát chạy bọn này rung chạ phần lật châm này cô bàn nôm chanh châm này cô tới càng tìm xa bảo tế cổ đề kháng thơ bông bàn chất buồn bọn tân khăn ông mùi khai. Bà tăng tìm lệ nghiên xa bảo miền Campuchia bàn đọ srong bảo xa rồi bảo lục châm chém chia mà chạ rung chạ phần lật châm này cô. Bạn này đăng thà đồng rời ca châm này cô nơi bảo tế cổ đề miền tùm hồn thông. Cả ở bì nôm chôl châm này cô bì Campuchia, cổ đề kháng tập bông bàn nôm chôl châm này cô bì bảo tế chân, bảo tế Việt Nam, nâng bảo tế Philippines chế đàm. Đội nghị bà Campuchia ai phần lật bàn nâng lũ khăn ông đầm lại bảo cốt bảo chênh dương bất chì ai nôm chênh từ lũ bàn chả đàn. Mà chả rung chả rụp nụ bàn bình chạy thà thiệt xóm xâm khăn nằm bây cài châm này phần lật châm này สมารุดามโปดประไฮจีสามสับเพริ่ยรวมจีมวยเครื่องซ้อมจีประเภทรูกจีดมวยจำนวนติดดัมเบิลไอพันลัดจำในโกบานมวยต้อนรงจะจำนายเลือไทยพันลัดสารประมาณจีปัดสับดอลลาร์สารดัมเรจได้ไอลุ่มพันลัดแต่พอลสมรัดดัมไลมวยร้อยห้าสับดอลลาร์ขนมมวยต้อนกระตรมกับปงไผ่รงจะนี่มีนลัดแต่เพียพันลัดจำในโกบานเจียงมวยร้อยต้อนขนมมวยไงหรือสมานึงจัดบุญปวนต้อนขนมมวยไงเนี่ยเป็นปัจจุบันนี้ลูกชมชัยมก็มีนโกบ่มน้องพันลัดจำในโกสำหรับลูกเอา ตีบซากขนมสกปรกได้ได้ลบพิยิมทวีอัยไทยดาวผลัดตีบดำใบอัยหลุ่ยเจ้งบานเตียบจริงนี่ลบบรรทัดท่าเจียมมาชมโกวัยจมตรงมวยกระบาลตรีกาจมในประมาณปีพรำเตอร์ดับกิโลกรัมขนมมวยไง โกเนอร์ประเทศเกาหลีได้จึงจำได้ปลายจำในนี้อาจมีตุ่มงุ้นเจียงมวยต้อนบรรทัดปีเมียนอายุปีฉน้ำให้จิตุเตอร์โกไอลุบานขนมดำไลประมาณปีดอลลาร์ขนมมวยกิโลกรัมโดยนี่โกมวยขบาลกะสิกอเกาหลีไอลุบานจำโนรวบปอนดอลลาร์ส่งบัญชีได้ทารงจะผลิตจำในโกคางเลื่อมีตีตังในขนมภูมิตีประมวยคมไตรตรอยงสรุปพนมสุริขัดกำปองสปือรงจะนี่เติบไต่บังการกาปีเตะกระดาษฉน้ำปีปอนดับบุญปนอ ยังเหมือนตอนแต่งหน้าใช่ปีปอดมินเจเตยงตามสกัดได้จูนดำนั่งระบบอาชีพในยุคการปนด้านในกระทรวงเศรษฐกิจหนึ่งเฮรันกระทุจอดไงตีดับปีใครมีเนียนนี้บ้านจูนดำนั่งดาวกรมพ้นหรือก่ออาชีพก็แต่งอ๋อแต่ในอมลองจังประกอบอาชีพกรรมเจี๊ยบเนี่ยเงียเสวกรรมปนด้าเตร่แต่สมัญญาบ้านจีมุนสันจำโปกาสนาสมัญญาบ้านระบบรูปปวนบกกลหรือก่อกรมพ้นในจังทัวอาชีพกรรมคือเตร่จอบหมกจีมุ้ยเนื้อเปียสนาสมัญญาบ้าน อัตสัญญาบัญชนจิตขมายหรือเอกสารจดบัญชีในกระทรวงเป็นจิตกรรมเงียบปนบัตรเนี่ยเงียเสวกรรมปนด้าลิขิตบัญชีปีติตังหนึ่งเอกสารการจดบัญชีจีเนจจบปนเซ็งเซ็งจนเต็มหนึ่งนี้อาการในยุคทันปนด้ากับบันประเมียนจำพวกการในบกโกหรือกอกรมหน้าได้บ้านประกอบอาชีพกรรมเจี๊ยบเนี่ยเงียบปนด้าได้ขมิ้นอัญญาบัญหนึ่งตราจะตกทางประพฤติอำเภอแรงเสะหายหนึ่งตราประดันเตโต้ตามฉบับในสารเปอร์ปน ปอดมินโรฮะบ้านหลวงมีนักนุ่งวัดสิวขมายอ่อนตระจีดวิโยเอฟเอ็มสลาเรตินีพนมเปิ้งบ้านกำนัดจีโกลกาโมจูนประเจี๊ยบรัดได้บ้านการใดขนมดำมันบังกะให้มันตอนบ้านตะตัวในดำนัดสไลในขนมสลาเรตินีพนมเปิ้งพระดาได้เล่าโมยดาวประเจี๊ยบรัดได้รู้นักขนมดำมันบังกะตายประรัดปะได้ซัดมันตะตัวหยกกุลสัมโบริกาปอดมินนี่ ลูกปลาจิตวงอภิบาลิตนิพนุปิ้งบานประกาศขนงกาพดอลโกกาจูนบองปนปิจิบรอดได้รู้เนื้อดำบอนบังเกาะในมือโลสมานุบุญกุนนังดอกประบายตุ่มหมนิสลาดิตนิพนุปิ้งอ่างท่าไอซางซองเตะระเวงบานลูกปลาจิตวงอภิบาลิตนิพนุปิ้งประกาศเป็นนี้บานทวนล่างขนงกิจประชุมนำใบบรรทัดไปเพียซาสไฟดอกดำนอสไรจูนโปรดเนื้อดำบอนบังเกาะเนื้อเสียทั้งไงจิตปีใครมีนา ลูกลองนิมองเนี่ยนอนเปี้ยสลาดิจนีพนมปิ้งบานมีภาษาปราบวิชิวิโยเนปักทั้งไงที่ดับใบใครมีนาในท้าการประกาศขนงการพดอลโกลกาได้มวยโลดอลบองปนไปจีบรถได้รุ่นเนยดับบอลบังเกาะนี้คือมีประจีบรถมวยจำนวนมันตอนโยซอบจมพัวโกลกานี้เหนือไลน์หนุ่ยให้สลาดิจนีพนมปิ้งบานพดอลกาดอลไปจีบรถดอกเคลียโยมกปิจารณาให้พดอลจำไล่ตลอดมกสลาดิจนีพนมปิ้งวิ่งจำไล่นี้สลาดิจนีพนมปิ้งตกอากาศไอโปกัดได้แค่ใบนี้ยิงบานถึงจะจูบว่าหาย ฉันยังตกเปลี่ยนกวาดปีนี้เราคนละใบแข็งเนี่ยแต่ไอ้กับพี่นี่คือทางหนึ่งหมกจอดชั่วเรียกจำเพื่อการจมูกในการก็การเงินในสไลด์หนึ่งปิ้งให้เนี่ยได้หนึ่งโปร่งด้วยคือทางตามแบบนั้นให้เราคนละจงชั้นจงขายสุดโต๊ะจงขายใบนี้คือทางทำอภิบาลลูกพี่จำเพื่อจะสั่งจะปล่อยมีมือด้วยกับจีการประกาศจงขายมือท้าที่โกลกาคือจูบกับมาโลมาโลแต่ปีนี้เราคนละจงขายกวาดหมกกับพี่ตาจมูกยังยืงในใบดอกไลน์เลือกพี่มาโลแต่ตามตามพี่จอดไลน์บอกกูสายกวาด ลูกยืนตัวตูนคือการตัวกวาดแต่บอกสัญญาเต้เราลองแค่เราลองชงแค่คือยืนหนึ่งประจับหายชั่วคือเราจะอัดบัตรนาด้วย
ទោះជាយ៉ាងណាក៏ដោយបើតាមអ្នកនាំពាក្យសាលារាជធានីភ្នំពេញរូបនេះបានបញ្ជាក់ថាគោលនយោបាយផ្ដល់ដីមិនឡូរបស់សាលារាជធានីភ្នំពេញជូនប្រជាពលរដ្ឋបឹងកក់នេះមិនមែនជាការកំណត់ដាច់ខាតនោះទេសាលារាជធានីភ្នំពេញអាចផ្ដល់ជូនលើសពី1ឡូដោយសាលារាជធានីនិងសិក្សាពីស្ថានភាពជាក់ស្ដែងរបស់គ្រួសារនីមួយៗតើតើទៅនឹងបញ្ហាការលើនេះលោកស្រីលីច័ន្ទនារីដែលជាប្រជាពលរដ្ឋដែលរស់នៅតំបន់បឹងកក់បានមានប្រសាសន៍ថាដ
ដោយសារតកាផ្ដោតដីរបស់សាលារាជធានីភ្នំពេញគឺវាមិនមានភាពសមមាត្រទៅនឹងដីប្រជាពលរដ្ឋដែលបានបាត់បង់នោះទេ មួយលោបកគាត់ពួនគាត់ដល់8ខ្ញុំសួរថាភូមិខ្ញុំវាដីធំធំអ្នកខ្លះដូចជាដីខ្ញុំ3,200កម្រេដីគ្រួសារផ្សេងៗខ្លះ1,500ខ្លះ1,300ខ្លះ1,400អញ្ចឹងសួរថាបួនគុណនឹងដល់8ហ្នឹងឲ្យខ្ញុំមកលោ2លោហ្នឹងខ្ញុំទទួលយកបានហើយមក2លោបានតែ140 40ទេតែឲ្យចុះដីពួកគាត់ដល់1,000ទៀតដល់3,000ទៀតឲ្យគាត់ទទួលយកមិញបានអញ្ចឹងគេត្រូវសមមាត្រធំធំដីគេឧទាហរណ៍ថាលើម្បានអីក៏ ឲ្យគេធ្វើពាក់កដាលដែរអូថា1,300ក៏ត្រូវឲ្យគេបានប្រមួយរយហាសិបហិកការ៉េដែរយ៉ាងណាក៏ដែរបើតាមការអ้างរបស់លោកស្រីលីចន្ទរីបានលើកឡើងថាបើសិនជាសាលារាជធានីភ្នំពេញមិនពិភាក្សាស្វែងរកដំណោះស្រាយជូនពលរដ្ឋនៅតំបន់បង្កក់ឲ្យមានភាពស្រមស្របនោះទេពួកគេនឹងប្រឹងប្រែងតវ៉ានិងតស៊ូទៅមុខទៀតលុះត្រាតែទទួលបាននៅដំណោះស្រាយមួយដែលអាចទទួលយកបានទាំងអស់គ្នា តើក្រុមហ៊ុនរបស់អ្នកកំពុងតែស្វែងរកសេវារក្សាទុកទិន្នន័យលើប្រព័ន្ធអ៊ីនធឺណិតឬតើលោកអ្នកចង់បានសេវាដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិហើយនឹងតែទទួលបានការគាំទ្រក្នុងស្រុកដ៏ល្អបំផុតដែរឬទេ EasyCom សូមធ្វើការបង្ហាញនៅសេវាកម្មIBISCloud ថ្មីជាប្រព័ន្ធរក្សាទុកទិន្នន័យដំបូងបង្អស់នៅប្រទេសកម្ពុជាដែលផ្តល់សេវាគាំទ្រក្នុងស្រុកសម្រាប់ព័ត៌មានបន្ថែមសូមចូលទៅកាន់ www.easycom.com.kh/IBISCloud EasyCom សេវាអ៊ីនធឺណិតលំដាប់ខ្ពស់នៅកម្ពុជា បន្ទាប់ពីលោកអ្នកនាងបានតាមដានស្ដាប់នៅកម្មវិធីផ្សាយព័ត៌មានជាតិជាបន្តសូមតាមដានស្ដាប់នៅកម្មវិធីផ្សាយព័ត៌មានអន្តរជាតិផ្ដើមព័ត៌មានអន្តរជាតិការពីថ្ងៃទី12ខែមីនាសហរដ្ឋអាមេរិកបានអំពាវនាវឲ្យចិនដោះលែងសកម្មជនស្ត្រី5នាក់ដែលបានក្រងធ្វើបាតកម្មពាក់ព័ន្ធទៅនឹងការទាមទារលើសិទ្ធិស្ត្រីមិនត្រឹមតែប៉ុណ្ណោះស្ត្រីទាំងនោះបានសរសេរលើបណ្ដាថាត្រូវតែបញ្ឈប់ការយាយីលើផ្លូវភេទស្ត
ថ្ងៃទី6មីនាអាជ្ញាធរចិនបានចាប់ខ្លួនសកម្មជនស្ត្រី5នាក់និងអ្នកតវ៉ាជាច្រើនអ្នកផ្សេងទៀតដែលត្រៀមតវ៉ានៅថ្ងៃទី8មីនាចំថ្ងៃទិវាសិទ្ធិនារីអន្តរជាតិ កណ្ដោះក្រុមសកម្មជនទាំងនោះបានត្រៀមខ្លួនតវ៉ាពាក់ព័ន្ធនឹងការទាមទារសិទ្ធិសេរីភាពរបស់ស្ត្រីហើយបានសរសេរលើបដាថាត្រូវតែបញ្ឈប់ការយាយីលើផ្លូវភេទស្ត្រីតទៅទៀតការក្រុងតវ៉ានេះបានធ្វើឡើងនៅក្នុងទីក្រុងពីររបស់ប្រទេសចិនគឺទីក្រុងប៉េកាំងនិងទីក្រុងខ្វាងចូវតែមិនទាន់បានស្រាយតវ៉ាផងអាជ្ញាធរចិនបានទប់ស្កាត់មុនដោយចាប់សកម្មជនស្ត្រី5នាក់និងសកម្មជនផ្សេងអ្នកទៀតយកទៅឃុំខ្លួនហើយរហូតមកទ
thay bàn ông biểu nếu ở chân, đó lên sẽ cảm ơn chân sử trầy bàm nẹ, nâng nẹ tàu ba chỉ trao nẹp xin tiết trị bàn toàn. Bà tam ai ở kê ra cho tốt, ảm rích bà chăm ông ca xã hạ bà chết chết. Lục sử dụng Samantha Power bàn nè dây tăng tặng mốc kìm kìm thác, sử dụng trầy cư chìa sức mạng nụ. Đồ chân này lục sử dụng dây nè khốn nông bà bọn thập biệt thật thác, chân cua ta đo lên sử trầy tăng nốt chân bì ca khung kháng, bà nè chìa sử trầy phép rộp bó sử trầy. Một dạng tiết cư mình tới rùm lộp sử trầy phép rộp bó sử trầy lời. Lục sử dụng Samantha Power bàn nè dây bàn thèm tiết thác, sẽ cầm một phép rộp bó chân nơi bình nít. ทว่าหลังดำใบประชังนั่งจลนาสตรายเพียบประบอสตรายแต่ตัวจีจังน่ากระดอยลูกสไลท่าจลนาระบอชันตรายแต่ดาวอองกากระดับทาปิบาตรุปินิดให้ประชังในตรงเวอร์นี้จิลักษณะสกอลจ้าจังปีสหรัฐอเมริกยังจมรับประเทศตุรกีจนจิตอันโดนีซีจำนวนนับประมวยเนี่ยตรายบานอัญญาโทษตุรกีจับคุมขลุ่นในซาแต่ปุ่กแก้เมียนบ่มน้องจองฉลองกัดปรมดานประเทศตุรกีโจตะกันประเทศซีรี การคุมครูนี้เฟอร์ลังจำเป็นได้ตุกี้กำปองรัดบันตั้งจำพวกการเฟอร์ดำนายฉลองกัดพรมแดนดังใบบัญชีของอาจารย์บอร์เตชลองแดนเตยโจรุ่มจมวยกรมอิสลามจุลยมไอซิกนองประเทศซีรีเป็นไพเรกาปอดมินิ
មន្ត្រីអាជ្ញាធរទូគីបានឃុំខ្លួនជនជាតិឥណ្ឌូនេស៊ីចំនួន16នាក់ដែលមានផែនការចង់ឆ្លងកាត់ព្រំដែននៃប្រទេសទូគីចូលទៅក្នុងប្រទេសសេរីនេះបើតាមការបញ្ជាក់ពីរដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីបើតាមការបញ្ជាក់ពីអ្នកនាំពាក្យឥណ្ឌូនេស៊ីវិញគឺបានឲ្យដឹងថាជនជាតិឥណ្ឌូនេស៊ីទាំង16នាក់នោះគឺមានបុរសម្នាក់ស្ត្រី4នាក់ក្មេងស្រី3នាក់និងក្មេងប្រុស8នាក់ អ្នកនាំពាក្យរូបនេះបានប្រាប់អ្នកសារព័ត៌មានថាក្រុមជនជាតិឥណ្ឌូនេស៊ីដែលមានគ្នា16នាក់បានបញ្ឈប់ដំណើរនៅក្នុងតំបន់ភាគអាគ្នេយ៍នៃទីក្រុងហ្គាសៀនធេបប្រទេសទូគីគឺនៅត្រឹមតំបន់ភាគខាងជើងនៃទីក្រុងអាឡេប៉ូនៃប្រទេសសេរីក្រុមជនជាតិឥណ្ឌូនេស៊ីទាំង16នាក់បានសារភាពប្រាប់មន្ត្រីអាជ្ញាធរថាពួកគេពិតជាមានផែនការចូលទៅក្នុងប្រទេសសេរីពិតប្រាកដមែន តើតន្តរការធ្វើចំណាក់ស្រុករបស់ជនជាតិឥណ្ឌូនេស៊ីនឹងមានផែនការចូលទៅក្នុងប្រទេសសេរីដោយឆ្លងកាត់ប្រទេសទូគីនេះរដ្ឋាភិបាលឥណ្ឌូនេស៊ីនឹងបញ្ជូនក្រុមសន្តិសុខមេក្រុមទៅទូគីដើម្បីស៊ើបអង្កេតទៅលើគោលបំណងនិងផែនការរបស់ជនជាតិឥណ្ឌូនេស៊ីទាំងនោះម្យ៉ាងទៀតកងសន្តិសុខឥណ្ឌូនេស៊ីដែលនឹងបញ្ជូនទៅទូគីក៏ដើម្បីបង្កើនកិច្ចសហប្រតិបត្តិការជាមួយមន្ត្រីសន្តិសុខទូគីផងដែរនេះគឺជាការប
khum khlun, mần men chia chôn chết Indonesi đập bằng mùi nạ môn, đã kỳ bàn rây ca thả bàn bảo bằng cho đâm nai cầm sát nơi khăn nông bà tế tù ký, khăn nông bêl thamay thamay nì tì. Chôn chết Indonesi đập bằng mùi nạ môn nút, có trời bụi bà rõm đại thả bàn cho loàn cắt cho từ khăn nông bà tế giới. Bằng tài tiệm tâm năng chôn chết Indonesi đập bằng mùi nạ ní, cứ nẹ nông bì Indonesi bàn mà chết thả chết krom bì đại đô lạch bì khăn nìa. សមយុទ្ធយោធាត្រង់ត្រីថ្មីរវាងកូរ៉េខាងត្បូងជាមួយនឹងអាមេរិកត្រូវបានបិទបញ្ចប់ដោយជោគជ័យហើយនៅថ្ងៃទី13ខែមិនិនានេះទោះបីជាមានការរិះគន់ពីកូរ៉េខាងជើងក៏ដោយសមយុទ្ធយោធានេះមានវត្តមានកងទ័ពកូរ៉េខាងត្បូងប្រមាណ10,000នាក់និងកងទ័ពអាមេរិកជាច្រើនពាន់នាក់បន្ថែមទៀតពេញភ័យរាយការណ៍ព័ត៌មាននេះនៅថ្ងៃសុក្រទី13មិនិនានេះកងទ័ពសម្ព័ន្ធមិត្តកូរ៉េខាងត្បូងនិងអាមេរិក បានបិទបញ្ចប់សមយុទ្ធយោធាប្រចាំឆ្នាំរួមគ្នារបស់ពួកគេមួយហើយគឺមានឈ្មោះថាសមយុទ្ធឃេរីសូលសមយុទ្ធយោធានេះបានចាប់ផ្ដើមឡើងការពីថ្ងៃទី2ខែមីនាដោយមានកងទ័ពកូរ៉េខាងត្បូងចូលរួមប្រមាណ10,000នាក់និងកងទ័ពអាមេរិក8,600នាក់ផងដែរដែលឡែកសមយុទ្ធយោធាត្រង់ត្រីធំមួយទៀតនោះដែលមានឈ្មោះថាហ្វូលីហ្គលដែលបានចាប់ផ្ដើមដំណើរគ្នានឹងសមយុទ្ធឃេរីសូលនៅមិនទាន់បិទបញ្ចប់នោះទេដោយសមយុទ្ធហ្វូលីហ
ដែលបានធ្វើឲ្យកូរ៉េខាងជើងខឹងយ៉ាងខ្លាំងកូរ៉េខាងត្បូងនិងអាមេរិកបានបញ្ជាក់ឲ្យដឹងកន្លងមកថាការធ្វើសម្ញុតប្រចាំឆ្នាំរបស់ពួកគេគឺគ្រាន់តែដើម្បីពង្រឹងសមត្ថភាពកងទ័ពប្រទេសទាំងពីរប៉ុណ្ណោះគ្មានបំណងឈ្លានពានដល់ភាគីណាឡើយផ្ទុយទៅវិញ កូរ៉េខាងជើងបានកាត់បែបនេះទេហើយនៅតែចោទទៅកូរ៉េខាងត្បូងនិងអាមេរិកថាធ្វើសម្យុទ្ធវឹកវើនកងទ័ពក្នុងនៃបង្កហេតុនិងឈ្លានពានដល់ទឹកដីខ្លួនជាធម្មតានៅរាល់ពេលធ្វើសម្យុទ្ធប្រចាំឆ្នាំរបស់កូរ៉េខាងត្បូងជាមួយអាមេរិកកូរ៉េខាងជើងតែងតែបញ្ចេញប្រតិកម្មជារឿងសាមញ្ញទៅហើយហើយពេលខ្លះបានបាញ់គ្រាប់មីស៊ីលជាច្រើនគ្រាប់រួមទាំងបានធ្វើសម្យុទ្ធក្នុងទឹកដីខ្លួនផងដែរកន្លងមកឆ្លើយតបទៅន
khăn chương thư vượt tên nơi khả lệ trong trái thông ra bạc luôn lực tỷ bốn, bằng có chà này phải đo bị phục lục tiếng mùl. Tại cổng nợ viết phía tạm đàn lưu propoan bà kai rôn nóp, chạp rụp hiếp bị tỷ tăng ăn vọt sẽ cảm ạp hiếp nơi khả lệ ra bạc cổ rê khăn chương vĩnh, bàn bằng hai nhỏ đăng thà khmiên sẽ cảm ạp hiếp nằm mũi, bằng hai anh bị kà rịp chom thư vượt tên nơi khả lệ ra bạc cổ rê khăn chương, đôi chì kà phùi bà rộng nụ tì. ที่บรรดาเนียงขยมส้มบัดบรรจับปอดมินอันตรายจิตบรรทออปีกรมบกโกฮารามรุ่นเนื้อขนมประเทศนิจิริยาบานซาลิยากาปีอัตตมนท้านังสมัสมะจมวยรอดอิสลามนุกเนเปนีรอดอิสลามบานตะตัวยกเพียบสมัสมะปีกรมบกโกฮารามเฮยรอดอิสลามกับบานอัมเปียวเนียพองได้ท้าบองปอนมุสลิมได้มีบ่มน้องจองโจรมจมวยหนึ่งรอดอิสลามรบบักล้วนให้ปีบานเถิดดำน้าแต่การประเทศซีรีส์หนึ่งเอระส้มเติร์ดฟิบอัฟริกจมดูฟังกับบานได้เลี้ยงถี่ด้าเรกาปอดมินี នៅទីបំផុតទៅរដ្ឋអ៊ីស្លាមអៃអេសព្រមទទួលយកភាពស្មោះស្ម័គ្រពីក្រុមបូកូហារ៉ាមនៅនីស្រីយ៉ាហើយក្រោយពីក្រុមបូកូហារ៉ាមបានបង្ខំខ្សែអាត់សម្លេងនៅតាមប្រព័ន្ធអ៊ីនធឺណិតដោយសន្យាថានឹងស្ម័គ្រស្មោះជាមួយក្រុមរដ្ឋអ៊ីស្លាមអៃអេសនេះបញ្ជាក់តាមសារព័ត៌មានរយទ័រចេញផ្សាយកាលពីយប់ថ្ងៃទី12ខែមីនា
ចាប់ពីថ្ងៃទី 1 ខែមករាឆ្នាំ 2021 ដល់ថ្ងៃទី 1 ខែមករាឆ្នាំ 2022 ក្រុមអ៊ីស្លាមបានសម្លាប់ជនណាដែលប្រឆាំងជាមួយក្រុមរបស់ខ្លួនហើយចាប់ជំរិតមនុស្សរស់នៅប្រទេសលោកខាងលិចនិងអារ៉ាប់ម្យ៉ាងទៀតក៏បានបង្ហោះវីដេអូសមាជិករបស់ខ្លួនកំពុងធ្វើសកម្មភាពសម្លាប់ចំណាប់ខ្មាំងផងដែរបើតាមអ្នកនាំពាក្យរដ្ឋអ៊ីស្លាមអាយអេសបានបង្ហោះសារជាសម្លេងលើប្រព័ន្ធអ៊ីនធឺណិតថាស្ដេចរបស
ដែលបានចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនៅអ៊ីរ៉ាក់បានសូមបងប្អូនទៅធ្វើអាហ្វ្រិកចំនួនវិញក៏បានព្រោះបងប្អូនបូកូហារ៉ាមនិងរដ្ឋអ៊ីស្លាមបានបើកទ្វាររួមគ្នាហើយអ្នកនាំពាក្យរូបនេះបានបោះពាក្យទៅបងប្អូនមូស្លីមដែលមិនបានចូលរួមជាមួយរដ្ឋអ៊ីស្លាមថាបើសិនជាអ្នកចង់រក្សាឈាមរបស់អ្នកនិងរស់នៅដោយសុវត្ថិភាពនោះ អ្នកមានជម្រើសពីរសម្រាប់ផ្លូវរបស់អ្នកតែបើសិនជាអ្នកកឹកខោះអ្នកនឹងរស់នៅជាមួយវិបត្តិសារីជារៀងរហូតកម្មវិធីព័ត៌មានអបឋមដោយទីមងអូននិមិត្តសញ្ញាបញ្ជាក់ពីគុណភាពពិសាទឹកបរិសុទ្ធអូរ៉ាល់ រួមកម្លាំងគ្នាដើម្បីមនុស្សធម៌អីស៊ីខមជាផ្នែកមួយនៃសហគមន៍របស់អ្នកខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាព វត្តឈូវីយ៉ូអេហ្វអឹមជាដៃគូផ្តល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ 0775608888 0165771 71 ចាប់ប្រិយមិត្តអ្នកស្ដាប់ពីទីមេត្រីលោកអ្នកកំពុងបើកស្ដាប់នៅកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុ UFM កម្មវិធីផ្សាយបន្តគឺជានាទីហេតុការណ៍សំខាន់ដែលនាទីហេតុការណ៍សំខាន់នៅក្នុងថ្ងៃនេះស្ដីពីការជ្រើសរើសនឹងតួនាទីនៃប្រធានអនុប្រធាននិងសមាជិកកោចបតថ្មីដែលរៀបចំដោយសារវិសាលបន្តមកទៀតគឺជានាទីបច្ចុប្បន្នភាពសង្គមដែលនាទីបច្ចុប្បន្នភាពនិងសង្គមថ្ងៃនេះស្ដីពីនៃវិភាននយោបាយថាមន្ត្រីអ្នកន
ដែលគ្រូបង្រៀនមួយចំនួនមានមោទនភាពដែលរៀបចំដោយអ៊ុនសុកឡានិងចុងបញ្ចប់នៃកម្មវិធីផ្សាយព័ត៌មាននាងខ្ញុំនឹងសង្ខេបជូននៅព័ត៌មានសំខាន់ៗឡើងវិញ សេចក្តីព្រៀងសេចក្តីស្នើច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងសេចក្តីស្នើច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រត្រូវបានរដ្ឋសភាប្រជុំពិនិត្យមុននឹងបញ្ជូនទៅព្រឹទ្ធសភានិងព្រមហក្សត្រឡាយព្រះហរលេខាចូលជាធរមានសេចក្តីព្រៀងសេចក្តីស្នើច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានចែងនៅចំណុចសំខាន់ៗជាច្រើនដូចជាការជ
ngày ở vậy khác chị bạn ta xong lục này nhé đáp bật anh ta công pi sao visa đối tỏ từ cha sư đây visa bà sư đây sorry bạn visa ở khơi tha nơi thang ai ti đập bay mini ở rosapia campuchia ban rồi chung một phía xa lời chị bà bảo cho nó thấy đây cái nạp bạn miền asana không ở rosapia ban ở prompring khnì bình chọc nâng ở bạn đã ở sikasla pikru dự bảo rồi hỏi chị bà bảo cho nó thấy cứ miền ở chung nôn pí cứ sực đây prieng sực đây snow chị bà sẽ đi cà rìp chấm nâng ở ca proprietor này cái nạp kamatika chị rìp chấm cả bảo cho nó nâng sực đây prieng chị bà sẽ đi cà bảo cho nó ở chơi tăng đầm nàng đi ở thang ai ní dương nâng dây tai pí chị bà sẽ đi cà rìp chấm nâng ở proprietor này cái nạp kamatika rìp chấm cả បោះឆ្នោតរដ្ឋបាលនោះជាសំណួរដំបូងរបស់នេះខ្ញុំតើហេតុអ្វីចាំបាច់បង្កើតច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនោះចា៎បាទសូរិយាសេចក្តីព្រៀងសេចក្តីស្នើច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដែលគណៈបកមានអាសនៈនៅក្នុងរដ្ឋសភាព្រមព្រៀងបញ្ចប់ការពីពេលថ្មីៗកន្លងទៅនេះគឺមានចំនួន 7 ចំពុះនិង 66មាត្រាសម្រាប់សំណួរដែលសួរថាតើចាំបាច់អ្វីឲ្យមានការបង្កើតនេះច្បាប់នេះ
ជាការពិតណាសេចក្តីព្រៀងសេចក្តីស្នើច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈកម្មាធិការជ្រើសរើសប្រចាំការបោះឆ្នោតនេះមិនមែនជាច្បាប់ថ្មីដែលត្រូវបានតាក់តែងឡើងទាំងស្រុងនោះទេប៉ុន្តែគឺជាការធ្វើវិសោធនកម្មទៅលើច្បាប់ចាស់លើមាត្រានិងជំពូកមួយចំនួនតែប៉ុណ្ណោះច្បាប់ថ្មីនេះគឺមានគោលដៅកំណត់អំពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈកម្មាធិការជ្រើសរើសប្រចាំការបោះឆ្នោត ដើម្បីរៀបចំចាត់ចែងនិងគ្រប់គ្រងការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធភាពនិងបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រព្រមទាំងការបោះឆ្នោតផ្សេងទៀតតាមការកំណត់នៃច្បាប់ខណៈដែលកន្លងមកដោយសរិយាបានដឹងហើយថាមានការរិះគន់ជាច្រើនពីសំណាក់គណៈបកនយោបាយជាពិសេសគឺគណៈបកប្រឆាំងនិងសង្គមស៊ីវិលថាការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅពេលកន្លងមកគឺមិនមានតម្លាភាពនិងគ្មានអភិបយុតិធម៌នោះឡើយ គណៈកម្មាធិការរៀបចំការបោះឆ្នោតឬហៅកថាគោជបនេះត្រូវមានគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតនិងគណៈកម្មការការិយាល័យបោះឆ្នោតដើម្បីអនុវត្តនៅការងាររបស់ខ្លួននៅក្នុងច្បាប់នេះផងដែរក៏បានបញ្ជាក់ថាសមាជិកទាំងឡាយនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងសមាជិកនៃគណៈកម្មការរៀបចំការបោះឆ្នោតគ្រប់លំដាប់ថ្នាក់ត្រូវតែមានជំហរអព្យាក្រឹតឥតលំអៀងនៅក្នុងការអនុវត្តការងារប
ដែលត្រូវការតំណែងជាប្រធាននិងអនុប្រធានគយច្បាប់ថ្មីមានប៉ុន្មានអ្នកដែរចា បសុរិយារហូតមកដល់ពេលនេះគឺនៅមិនទាន់មានការបញ្ជាក់ពីសមាជិកគយច្បាប់ថ្មីពីសំណាក់គណៈបកដែលមានអាសនៈនៅក្នុងរដ្ឋសភានៅឡើយទេកន្លងមកគឺក្រុមការងារពិសោធនកម្មច្បាប់បោះឆ្នោតថ្មីដែលមកពីគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិធ្លាប់បានហាងថាសម្រាប់ការជ្រើសរើសសមាជិកគយច្បាប់ថ្មីនេះគឺនឹងធ្វើឡើងបន្ទាប់ពីមានការរៀបចំសេចក្តីព្រៀងច្បាប់ថ្មីនេះរួចរាល់ដោយត្រូវធ្វើតាមដំណាក់ការនីមួយៗសម
បាទសូរិយាកន្លងមកទៅឯកភាពប្រធានគូចបោថ្មីគឺត្រូវបានគេមើលឃើញថាសាកសមបំផុតនោះគឺបានទៅលើលោកស្រីអពុងឈីវកិច្ចដែលជាប្រធានអង្គការសម្ព័ន្ធខ្មែរជំរឿននិងការពារសិទ្ធិមនុស្សលីកាដូកាលនោះលោកស្រីពុងឈីវកិច្ចក៏ធ្លាប់បានយល់ព្រមតាមសំណើរបស់គណៈបច្ចុប្បន្នឆ្នោតទាំងពីរដែរធ្វើជាបុគ្គលឯករាជ្យនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោត ប៉ាសូរិយាបានយាយអំពីការជ្រើសរើសសមាជិកគូចបោថ្មីនេះគឺឋានៈក្នុងចម្ពោះទី2ស្ដីពីគណៈកម្មាធិការជ្រើសរើសចំការបោះឆ្នោតត្រង់មេត្រាទី4ទី5និងទី6នៃច្បាប់ស្ដីពីការរៀបចំនិងការប្រព្រឹត្តនៃគណៈកម្មាធិការជ្រើសរើសចំការបោះឆ្នោតបានចែងថាសមាជិកគណៈកម្មាធិការជ្រើសរើសចំការបោះឆ្នោតគឺជ្រើសរើសក្នុងចំណោមឥស្សរជនខ្មែរទាំងពីរភេទដែលមានលក្ខណៈដូចជាមានសិទ្ធិជាតិខ្មែរពីកំណើត មានសញ្ជាតិខ្មែរតែមួយក្នុងការបំពេញការងារនៅគណៈកម្មាធិការជ្រើសរើសចំការបោះឆ្នោតមានអាយុយ៉ាងតិច35ឆ្នាំគិតដល់ថ្ងៃតែងតាំងមានសញ្ញាបត្រចាប់ពីថ្នាក់ឧត្តមសិក្សាឡើងទៅមានបទពិសោធន៍ការងារយ៉ាងតិច10ឆ្នាំនិងមិនត្រូវជាប់ជាសហព័ន្ធឬញាតិលោហិតឬក៏ញាតិពុនរហូតដល់ថ្នាក់ទី3របស់ប្រធានអនុប្រធានគណៈបកនយោបាយដែលចូលរួមប្រកួតប្រជែងនៅក្នុងការបោះឆ្នោត ដោយឡែកសម្រាប់សមាជិកទាំង9រូបនៃគណៈកម្មាធិការជ្រើសរើសចំការបោះឆ្នោតគឺត្រូវជ្រើសរើសដោយបុនរូបគឺជ្រើសរើសដោយគណៈបកដែលដឹកនាំរដ្ឋាភិបាលគឺគណៈបកប្រជាជនកម្ពុជាបើយើងនិយាយអំពីបច្ចុប្បន្ននេះបុនរូបទៀតគឺជ្រើសរើសដោយគណៈបកដែលមានអាសនៈនៅក្នុងរដ្ឋសភាដែលមិនចូលក្នុងរាជរដ្ឋាភិបាលនិង1រូបទៀតគឺជ្រើសរើសដោយមានការព្រមព្រៀងគ្នារវាងគណៈបកទាំងអស់ដែលមានអាសនៈនៅក្នុងរដ្ឋសភា ចាស់ឃើញថាវិសាលបានរៀបរាប់ហើយតកតងទៅនឹងការជ្រើសរើសសមាជិកគូចបោថ្មីអធិតាមានប៉ុន្មានលក្ខខណ្ឌថាមានលក្ខខណ្ឌអ្វីខ្លះឥឡូវនេះយើងឈានចូលមកដល់ពីការបញ្ជាក់ពីទូនាទីរបស់ប្រធានអនុប្រធានវិញជាសំណួរបាននេះខ្ញុំតើវិសាលអាចបញ្ជាក់បានទេពីទូនាទីរបស់ប្រធានអនុប្រធាននិងសមាជិកគូចបោថ្មីនេះចា៎បាទដល់យើងតាមមេត្រា7ក្នុងជំពូកទី2នៃច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តនៃគណៈកម្មាធិការជ្រើសរើសច
នៅសមាជិកកោចបោដែលមានស្រាប់ត្រូវអនុវត្តការងាររបស់ខ្លួនបន្តទៀតនិងមានសមត្ថកិច្ចដើម្បីចាត់ចែងរៀបចំបោះឆ្នោតស្របតាមច្បាប់ជាធរមានដែលអាចសម្រាប់មុខងាររបស់ប្រធានអនុប្រធាននិងសមាជិកកោចបោដែលមានចែងនៅក្នុងមាត្រា 8គឺនាយកអំពីវិសមត្ថភាពជាមួយនឹងការបំពេញមុខតំណែងក្នុងមុខងារសាធារណៈ នឹងជាមួយនឹងមុខងារជាសមាជិកនៃស្ថាប័នដតីទៀតដែលមានចែងក្នុងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាប្រធានអនុប្រធាននិងសមាជិកកោចបោត្រូវបានផ្ជួសសិទ្ធិបោះឆ្នោតជាបន្តសន្នរហូតដល់ថ្ងៃបញ្ចប់មុខតំណែងហើយប្រធានអនុប្រធាននិងសមាជិកកោចបោដែលជាសមាជិកនៃគណៈបកនយោបាយគឺត្រូវលាលែងពីគណៈបកនយោបាយហើយអាចចូលជាសមាជិកគណៈបកនយោបាយវិញបាន ក្នុងរយៈពេលយ៉ាងតិចពីឆ្នាំបន្ទាប់ពីបញ្ចប់អាណត្តិការងារឬក៏បាត់បង់មុខតំណែងឬក៏ត្រូវបានបណ្ដឹងចេញដោយមានចែងនៅក្នុងមាត្រា 7មាត្រា 9និងមាត្រា 10នៃច្បាប់នេះផងដែរចាអរគុណវិសាលដែលបានអន្តរាគមន៍ជុំវិញការជ្រើសរើសនិងតួនាទីរបស់ប្រធានអនុប្រធាននិងសមាជិកកោចបោថ្មីបាទអរគុណសូរិយាជម្រាបលាបាន លោកអ្នកនាងទើបនឹងបានស្ដាប់នៅនាទីហេតុការណ៍សំខាន់ដែលរៀបចំដោយសាវិសាស្ដីពីការជ្រើសរើសនិងតួនាទីនៃប្រធាននិងអនុប្រធាននិងសមាជិកកោចបោថ្មីមកខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VOFM អូសនសាខ្ញុំមានកម្រងសាងសង់អាគារដ៏ធំនៅម្ដងនេះហងសួយយ៉ាងម៉េចដែរហាលីអូបងតែអាគារលុតទៅប្រើស៊ីម៉ង់អុកណាហាស៊ីម៉ង់អុកហាស៊ីម៉ង់អុកគង់ណាភិបល្អពីហោស៊ីងគប់ស៊ីម៉ង់អុកសួរប្រើសៃលីបៃហាក់ណែងលីអូហឹងវំសំណែងពេលហើយលុយកាក់ទីហោលីអូបងផុសស៊ីមៀបការសាងសង់លីបលឺអូខេខ្ញុំជឿយកស៊ីម៉ង់អូតហាលីអូណាស្វាអូអាតស៊ីម៉ង់អូតគុណភាពចំណាត់ថ្នាក់លេខ 1 ព័ត៌មានឈិនមុខវិទ្យុខ្មែរអន្តរជាតិវិយុFM នីតិបច្ចុប្បន្នភាពសង្គមសិក្ខាសាលាស្ដីពីមន្ត្រីព័ត៌មាននិងអ្នកនាំពាក្យសកម្មត្រូវបានក្រុមការងារអន្តរក្រសួងសម្រាប់សម្រួលព័ត៌មានសមរភូមិសហការជាមួយនឹងក្រសួងព័ត៌មានរៀបចំឡើងដើម្បីពង្រឹងសមត្ថភាពតួនាទីភារកិច្ចដល់មន្ត្រីព័ត៌មានអ្នកនាំពាក្យនៅតាមក្រសួងស្ថាប័ននានាក្នុងជួយរៀបរៀងថាភិបាល សិក្ខាសាលានេះធ្វើឡើងគឺដើម្បីពង្រឹងសមត្ថភាពមន្ត្រីព័ត៌មាននៅក្នុងការផ្តល់ព័ត៌មានជាប្រចាំនិងគ្រប់វិស័យជូនដល់សាធារណជននៅក្នុងសិក្ខាសាលានេះផងដែរក្លឹបមន្ត្រីព័ត៌មាននិងអ្នកនាំពាក្យបានដកស្រង់មន្ត្រីព័ត៌មាននិងអ្នកនាំពាក្យនៃបណ្ដាក្រសួងស្ថាប័នចំនួន 13 ក្រសួងការដកស្រង់នេះបានបង្ហាញពីលេខទូរស័ព្ទទំនាក់ទំនងឈ្មោះនិងតួនាទីស្ថាប័នដល់សាធារណជនឲ្យបានដឹងជាពិសេសគឺអ្នកសារព័ត៌មានឲ្យបានដឹងជាសាធារណៈដើម្បីងាយស្រួលតាក់ទងក្នុងការសាកសួរព័ត៌មានដែលជាប់ពាក់ព័ន្ធទៅនឹងស្ថាប័នទាំងនោះ កន្លងមកនេះមានមតិរិះគន់មួយចំនួនបានលើកឡើងពីចំណុចអវិជ្ជមានរបស់មន្ត្រីអ្នកនាំពាក្យនៅតាមស្ថាប័ននិងក្រសួងមួយចំនួនតាមការខ្លំមើលរបស់លោកកែមលីអ្នកតាមដានស្ថានភាពសង្គមកម្ពុជាបានឲ្យដឹងថាមន្ត្រីអ្នកនាំពាក្យដែលអាចខ្លាយជាបុគ្គលទុកចិត្តដល់សាធារណជនត្រូវតែជាមនុស្សមានចំណេះដឹងនិងមានសមត្ថភាពដើម្បីជ្រាបបន្ថែមជំវិញការលើកឡើងរបស់អ្នកវិភាគរូបនេះជាបន្តសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងឆេងសូរិយា
ក្លឹបមន្ត្រីយុពតមាននិងអ្នកនាំពាក្យបានដកស្រង់នៅមន្ត្រីយុពតមានក៏ដូចជាអ្នកនាំពាក្យនៃបណ្ដាក្រសួងស្ថាប័ននៅចំនួន13ក្រសួងការដកស្រង់នេះបានបង្ហាញពីលេខទូរស័ព្ទទំនាក់ទំនងឈ្មោះទូនាទីស្ថាប័នក៏ដោយសាធារណៈជនឲ្យបានដឹងជាពិសេសគឺអ្នកសារព័ត៌មានឲ្យបានដឹងជាសាធារណៈដើម្បីងាយស្រួលទំនាក់ទំនងមន្ត្រីសាធារណៈព័ត៌មានដែលជាប់ពាក់ព័ន្ធទៅនឹងស្ថាប័នឃើញថាស្ថាប័នក្រសួងរបស់រដ្ឋា
ចំនួននេះគ្រប់គ្រាន់ហើយនៅសម្រាប់ការផ្តល់ព័ត៌មានទៅដល់អ្នកសារព័ត៌មានពេលបច្ចុប្បន្ននេះចា៎ ជាកូកាបើសិនជាក្រសួងនីមួយៗយ៉ាងហោចណាស់មានអ្នករៀបការព័ត៌មានឬមានអ្នកផ្តល់ព័ត៌មានម្នាក់ជាការប្រសើរប៉ុន្តែបើសិនជាមិនទាន់គ្រប់ប្រហែលជាគាត់មិនទាន់ត្រង់លេខទូរស័ព្ទឬក៏ឈ្មោះតាមក្រសួងនានាបានក៏មិនដឹងហើយមួយទៀតវាមិនមែនតែក្រសួងវាមានអង្គភាពផ្សេងៗទៀតឧទាហរណ៍ដូចជាអង្គភាពប្រចាំក្របខ័ណ្ឌលួយចា៎ ខេត្តផ្សេងៗអញ្ចឹងបើសិនជាមានខ្ញុំគិតថាល្អប៉ុន្តែមិនទាន់គ្រប់គ្រាន់ទេចា៎បាទ
បើយើងប្រៀបធៀបការពិរិយាពេលកន្លងទៅឃើញថាចំនួនមន្ត្រីព័ត៌មាននិងអ្នកនាំពាក្យនៅតាមក្រសួងគឺមានចំនួនច្រើនជាងមុនបន្តិចពីមុនពេលដែលមានអ្នកសារព័ត៌មានត្រូវការមន្ត្រីអ្នកនាំពាក្យឆ្លើយបំភ្លឺនៅតាមក្រសួងនីមួយៗហ្នឹងស្ទើរតែគ្មានមន្ត្រីអ្នកនាំពាក្យឆ្លើយតបលោកកាន់លីតាមទេសនាបរលោកនៅតាមក្រសួងនីមួយៗចាំបាច់ត្រូវតែមានមន្ត្រីអ្នកនាំពាក្យគ្រប់ក្រសួងដែរឬទេជាទេសនាផ្ទាល់ចា៎ ខ្ញុំមើលឃើញបើសិនជាមានគ្រប់ក្រសួងក៏ជាការប្រសើរប៉ុន្តែសំខាន់គឺដែនកំណត់នៃព័ត៌មានគឺកាលអ្នកនាំពាក្យមិនអាចបំពេញតួនាទីគ្រប់សពលក្ខណៈបច្ចេកទេសលក្ខណៈនយោបាយបានទេគឺគាត់អ្នកជំនាញចឹងក្រណ្ដាមានអ្នកនាំពាក្យបើសិនជាយើងរដ្ឋាភិបាលបើកចំហប្រថែមទៀតឲ្យមន្ត្រីរាជការ เกียนการจะไล่อย่างแกนอยู่หรือมุ่งจะเนี่ยได้ปัจจัยกติกนี้มีสิทธิ์ประเด็นพอดมีนยี่พอดมีนนับไปปรับเราไปอยู่ประตูเต๋อหรือมุ่งก็ตามเลยจะเนี่ยสามพอดมีนประธานเทียบยังกระทำภาษายังก็ระดับตรมตายมีเนี่ยเรียกการพอดมีนเนี่ยน้อมปีหายมันอ่านยากหายมันได้ปัจจัยกติกกรองนั้นคืออาจจะเจนได้ส่วนไอ้กรมการครบครองในจงกล่าวเนี่ยสามพอดมีนมัน มันเดียวพอดำเนียนตามแต่เกเรกาเตยคือเดียวพอดำเนียนตามแต่เกเรกาเตยจังนะแล้วการไม่เคยแท้นักหนังสังคมกัมพูชีปัจจุบันนี้แต่ตรงแต่เนื้อแนะนำปีนตามสถาบันกระทรวงในมวยในมวยคือมีการิคุนแต่ตรงแต่เนื้อกับดอปพอดำเนียนจูเนอร์เนี่ยสาพอดำเนียนจีการสำลังเคยระบบโลกตัวตาโลกกระทาปัจจุบันนี้แนะนำปีกระโดดจีมันตรีพอดำเนียนตามกระทรวงในมวยในมวยหรือก็ตามสถาบันเซมเซนติสมีจำนวนคลาคลาตรองจำนวนหน้าได้ตาโลกอาจเลือกลางปฏิบัติได้แต่ตรงแต่เนื้อจำนวนอา
ลองก็จะมีน้อยตรงตอนบานถือการศึกษาสราชีวสีชมรุ่งให้ปะเลสายจีมูยนะที่ปีเพียเชิญเนี่ยยกปอดมีนเนี่ยชลายชลองปอดมีนเชิญแต่ตาซาเหลือเชิงเชื้อชิ้นบางไฮนกับปิดดอกตาสีเนี่ยจนนะเฮ้ยขวัญโซชันเตะมุ้ยตัวตัวสกอลนกฮอฟเราบอกซูงเราบอกเนี่ยคมเราบอกเฮ้ยนะสนใจเรื่องนั่งเรื่องปิดให้ยิงแต่จะเห็นตัวตัวสกอลให้ควักการตัวตัวขอกเปล่าก็ลองมาอ่ะนะไอ้เมียนปอดมีนมือจะนู้นเลยที่จังดังจังนี่นั่นคือก็อับบานประจันยังเองคือจังดังสิจุมรู้ตลอดเซมเซมเทียดคืออับประจันอับปรับเพียบานดังดาวสิจุมรู้จังมีการประกาศจานให้การระยะไล่บกอนสุนทรเนี่ยก็ใส่เนี่ยปอดมีนก็มันทำแต่สู้ตามตัวสาวไอ้ก็จังจะจูบจะเช็คจะจูบสู้อับบานอยู่สิจุมรู้เช็คคนแท้ขวายังตามยังสนับสนุนคือขวายยนต์การหรือศาสนาการทรัมป์เท้าดับใบอ่อนบานจูบไปตอนไปเวลีจะเทียบถึงการปอดมีนเนี่ยเราใช้ก็โยปอดมีนไปประกอบประการสายในตรองก็ได้อาจจะจำไหมยังตามเมื่อเลยคือจำไอ้จำเลยแต่ปอดมีนนั่นคือตัวเชื้อปอดมีนโผล่มาจนผมสลอนะครับลูกแก้มเลยตาเหมือนเตรียมนำเปียได้อาจจะชื่อเจ็บบ้านก็โดยเชื่ออันหนึ่งพอโดนปอดมีนปิดจะบาดลอยจุนแต่เราสาธิตนะจุนบ้านกรุบจรงจุ้ยสำหรับลูกแก้มเลยตอนลูกกระทาเติมมีแหละขณะสมบัติโดยมาได้คลาดได้ใช่ชีร่วมก็เราโยดังปีปัญหาสังคมนั่งกันเลียกันดังปีปัญหาอาจจะเตะตามกระทรวงในมวยในมวยนั่งกันเลียอย่างที่ฮอกระทรวงการศึกษาเหมือนจังก็เราโยดังปีจุลภัลปีปรีชื่อน้องปีสุขานภิพเซ็นเซ็นเกียรติในชีวิตจุดโอกาสอภิวัตการศึกษาประปอนจะเรียนสหายจังจังกฎเท่ากาทะเลที่มวยที่ปีเราการเนี่ยนั่งบานเรียนเรียนแบงกราวน์มาในทำเรียนมูลฐานคือขังข้างในนั่งนะบานเรียนปีอย่างเขาเนี่ยก็ถนัดปัญญาบัตรลาจะได้แล้วบรรยากาศเดียวดังปีดาวมาละโฮดมาลอนงสุขานภิพปัจจุบันนั่งเรื่องที่ปีเรื่องที่ใบวิทยาตรงตัวนั้นนั่งตัวไหนชราอันสมัยชราชลองปอดมีนนั่นนะใช่ผสมชีก้อนมีนแล้วกันนะสมบัติละอ้อยปัญญากฎมันลึกละบอลแห่งดิสนีย์ก็คือกระบอลชราอันก็จะแต่ชราอีกาคนละบอลคนละบอลก็มันรวมได้ให้แล้วกันนะสมบัติพิเศษมือจิตตัวละเอาอีสัดกฎคละใช่ก็มาอีกฎกรอนแต่นอมปี
ព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង 6ដល់ម៉ោង 7ថ្ងៃចាប់ពីម៉ោង 7ដល់ម៉ោង 5 យប់វិទ្យុខ្មែរអន្តរជាតិ សន្សាខ្ញុំមានកម្រងសាងសង់អាគារដ៏ធំនៅម្ដងនេះហងស៊ុយយ៉ាងម៉េចដែរលីអូបងតែអាគារលឺទៅទៅផៅស៊ីម៉ង់អុកណាស់ហាស៊ីម៉ង់អុកស៊ីម៉ង់អុកគង់នៅភាពល្អពីហូស៊ីងប់ស៊ីម៉ង់អុកស្វបផៅសៃលីបៃហាក់ណែងលីអូហឹងវ៉មសំណែងពេលខែលុយកាក់ទីហោលីអូបងផុសស៊ីញាកាសាងសង់លីបលឺអូខេខ្ញុំជឿយកស៊ីម៉ង់អូតហាលីអូណាស់ស្វអូតស៊ីម៉ង់អូតគុណភាពចំណាត់ថ្នាក់លេខ 1 បាត់យកការគ្រូបង្រៀនកុមារពីការភ្នែកក៏ឆ្លងនៅអង្គការគ្រូសាថ្មីអ្នកគ្រូនាងផល្លាត្រូវបានជ្រើសរើសជាប់ក្នុងបញ្ជីចុងក្រោយក្នុងចំណោមគ្រូបង្រៀនដល់ប្រុបសម្រាប់ទៅប្រកួតប្រជែងដើម្បីដណ្ដើមប្រាក់ចំនួន 1 លានដុល្លារអាមេរិកពីកម្មវិធីពេលរង្វាន់គ្រូឆ្នាំពិភពលោកការប្រកាសលទ្ធផលចុងក្រោយនឹងប្រព្រឹត្តទៅនៅថ្ងៃទី 15 ខែមិនិនានៅទីក្រុងឌូបៃនៃប្រទេសអេមីរ៉ាអារ៉ាប់រួមការទៅចូលរួមប្រកួតរបស់គ្រូបង្រៀនខ្មែររំលាប់ថ្នាក់ពិភពលោកមួយរូបនេះ ត្រូវបានទទួលការសាទរនិងមានមោទនភាពពីសំណាក់គ្រូបង្រៀនមួយចំនួននៅកម្ពុជាជាបន្តសូមលោកអ្នកនាងស្ដាប់បទយកការរៀបចំឡៃអ៊ុនសុកឡាដូចតទៅអ្នកគ្រូនាងផល្លាគ្រូបង្រៀនកុមារពីការភ្នែកក៏ថ្លង់នៅអង្គការគ្រូសាថ្មីស្ថិតក្នុងសង្កាត់ខ្មួនខណ្ឌសែនសុខរាជធានីភ្នំពេញត្រូវបានជ្រើសរើសជាប់ក្នុងបញ្ជីចុងក្រោយក្នុងចំណោមគ្រូបង្រៀន15សំរាប់ទៅប្រកួតប្រជែងដើម្បីដណ្ដើមប្រាក់ចំនួន 1 លានដុល្លារសហរអាមេរិកពីកម្មវិធីពានរង្វាន់គ្រូឆ្នាំពិភពលោក Global Teacher Prize យោងតាមគេហទំព័រ Facebook របស់កម្មវិធី Global Teacher Prize តាមរយៈវីដេអូខ្លីមួយអ្នកគ្រូនាងផល្លាបានក្លាយជាគ្រូដំបូងក្នុងប្រវត្តិសាស្ត្រកម្ពុជាដែលបានបង្រៀនដល់កុមារពីការភ្នែកក៏ថ្លង់ចាប់តាំងពីឆ្នាំ 1993 មកដោយសារតែសមត្ថភាពនិងទឹកចិត្តរបស់អ្នកគ្រូដែលមានវ័យជាង 50 ឆ្នាំរូបនេះបានធ្វើឲ្យគ្រូបង្រៀនមួយចំនួនកោតសរសើរយ៉ាងខ្លាំងនិងមានមោទនភាពចំពោះរូបគាត់
ជាគ្រូបង្រៀនម្នាក់លោកគ្រូប្រាក់ច័ន្ទថាបង្រៀនថ្នាក់ទី 6នៅសាលាបឋមសិក្សាកូឡាទី 1បានបង្ហាញពីចំណាប់អារម្មណ៍របស់ខ្លួនថាគាត់ពិតជាសប្បាយចិត្តនិងមានមោទនភាពចំពោះសមត្ថភាពរបស់អ្នកគ្រូនាងផល្លាហើយគាត់បានបញ្ជាក់ថាទោះបីជាអ្នកគ្រូបានជាប់ឬមិនជាប់ក្តីក៏នេះជាមោទនភាពដល់ប្រជាប្រដ្ឋខ្មែរនិងគ្រូបង្រៀនដទៃទៀតដែរក្នុងនាមខ្ញុំគ្រូម្នាក់ដែរទោះជាគាត់ទៅជំរុះលេខ 1 มันบ้านก็គាត់ថាពីប្រមាណ100មកសល់សម្ដាប់អ្នកហ្នឹងក៏វាអស់ចាសម្រាប់យើងបាទសម្រាប់តម្លៃជាគ្រូយើងទូទាំងប្រទេសបាទបើបើនិយាយមែនតែនសម័យថាឧទាហរណ៍ថាយើងដាក់ពាក្យទៅអ្នកខ្លះអត់ជាប់ផងអ្នកខ្លះបានតែជាប់ទៅសតលីក៏អស់ចានេះខ្ញុំគិតអញ្ចឹងណាគាត់មិនតែជាប់សតលីគាត់ជាប់ទៅដល់ជំរុះ ពីចិត្តអស់ហើយណាបាទណាចិត្តអស់ហើយខ្ញុំសប្បាយចិត្តដែរខ្ញុំដូចតាមសប្បាយចិត្តនេះមកអួតពេលនៅគ្រូថាខ្ញុំស្ដាប់ព័ត៌មានព្រឹកមិញដល់ចៃដំជួបហើយខ្ញុំអត់បានដឹងសោះហ្មងអញ្ចឹងខ្ញុំសប្បាយចិត្តបើសិនជាគាត់មិនបានជាប់ក៏សប្បាយចិត្តជួយត្រេកអរហើយបើជាប់ទៅរត់ទៅមោទនភាពលោកគ្រូខ្មែរជាពិសេសគឺជាបុរដ្ឋខ្មែរយើងដែលមានសមត្ថភាពចូលរួមដល់កម្រិតហ្នឹងណាបាទបាទ នៅក្នុងកម្មវិធីGlobal Teacher Prize បានដកស្រង់សម្ដីរបស់អ្នកគ្រូនាងផល្លាយ៉ាងដូចនេះថាអ្នកពិការជាមនុស្សដែលឯកោនៅក្នុងសង្គមដូច្នេះគាត់ចង់ធ្វើអ្វីមួយសម្រាប់ពួកគេហើយគាត់យល់ថាអ្នកពិការក៏អាចចូលរួមសកម្មភាពគ្រប់បែបយ៉ាងដោយទៅនឹងមនុស្សធម្មតាដែរដោយសារតែទឹកចិត្តអាណិតស្រឡាញ់ដល់កុមារពិការនៅកម្ពុជាអ្នកគ្រូផល្លាបានចូលរួមចំណែកយ៉ាងផុសផុលក្នុងការជួយបង្រៀនដល់កុមារពិការភ្នែកក៏ថ្លង់ ទន្ទឹមនឹងនោះអ្នកគ្រូបានបង្កើតអក្សរប្រែជាភាសាខ្មែរដំបូងសម្រាប់ពួកគេហើយលើសពីនោះគាត់បានបង្កើតកម្មវិធីបង្រៀនជំនាញយ៉ាងច្រើនដូចជាការប្រើប្រាស់កុំព្យូទ័រចម្រៀងរបាំប្រពៃណីជាដើមដើម្បីឲ្យពួកគេមានសមត្ថភាពដូចទៅនឹងមនុស្សទូទៅដែរ លោកគ្រូមានមិត្តធំសម្បល់ស្រែមជានាយករងនៅសាលាបឋមសិក្សាមួយកន្លែងនៅក្នុងរាជធានីភ្នំពេញលោកគ្រូសុំមិនបញ្ចេញឈ្មោះបានរៀបរាប់យ៉ាងដូចនេះថាវាពិតជាមិនងាយស្រួលនោះទេដែលបង្រៀនកុមារពិការក៏ថ្លង់ឲ្យចេះអក្សរដូចនឹងមនុស្សធម្មតាដែរប៉ុន្តែអ្នកគ្រូនាងផល្លាគាត់ពិតជាមានសមត្ថភាពនិងចិត្តអំណត់ខ្ពស់ទើបអាចសម្រេចវាបានហើយឈានទៅដល់ការប្រកួតនៅក្រៅប្រទេសបែបនេះ បាទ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 
nó quạt từ mặt ra đấy hói gặp tới á quạt chui từ hàng kia đom bò lục to không sợ bay đi gì và cao từ xa để biết hồn bay để biết hồn chiết là bạn tàu chỉ gặp tiền khổng lồ mà biết nó mua cái đạn tiền bọc tiền bay mà ជាមួយគ្នានោះផងដែរប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យលោករងឈុនបានធ្វើការសាទរចំពោះអ្នកគ្រូនាងផល្លាដែលបានជាប់ទៅប្រកួតគ្រូឆ្នើមនៅក្រៅប្រទេសនេះហើយវាជាមោទនភាពមួយសម្រាប់គ្រូជាស្ត្រីនិងប្រទេសកម្ពុជាយើងផងដែរលោកក៏បានអំពាវនាវឲ្យគ្រូបង្រៀនទាំងអស់ចូលរួមគាំទ្រនិងបោះឆ្នោតដល់អ្នកគ្រូផល្លាដើម្បីទទួលបានពានរង្វាន់គ្រូឆ្នើមក្នុងថ្ងៃប្រកួតខាងមុខនេះ ចំពោះសមាគមយើងគាំទ្រហើយនឹងសាទរនៅអ្វីដែលគាត់បានជាប់ទៅនឹងការប្រកួតនៅក្នុងប្រទេសខាងក្រៅក្នុងការលក្ខណៈជាគ្រូស្នើហើយយើងក៏ចូលរួមជួយផ្សព្វផ្សាយសម្ដេចឲ្យមានការបោះឆ្នោតជូនគាត់ឲ្យបានជាប់ហើយបើសិនគាត់បានជាប់វាជាកិត្តិយស សម្រាប់គ្រូជាស្ត្រីក៏ដូចជាកិត្តិយសប្រទេសកម្ពុជាយើងផងដែរបាទតាមរយៈរដ្ឋជោវិយោយើងនឹងសូមខ្ញុំក្នុងនាមសមាគមគ្រូបង្រៀននៅកម្ពុជាឯករាជ្យនឹងក៏សូមស្នើសារក៏ដូចជាកោតសរសើរទៅដល់លោកគ្រូអ្នកគ្រូគ្រប់កម្រិតទាំងអស់ក៏ដូចជាសមាជិកសមាជិកាសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យនឹងសូមជួយគាំទ្រដល់អ្នកគ្រូ ជ
ជាការកត់សម្គាល់ក្រោយពីជំរុះនៅវគ្គមុនៗដែលមានបេក្ខជនគ្រូបង្រៀនចូលរួមជាច្រើនពាន់អ្នកមកពីជុំវិញពិភពលោករួចមកខណៈនេះបេក្ខភាពសរុបនៅសល់តែ10អ្នកចុងក្រោយប៉ុណ្ណោះដែលនឹងត្រូវមានវត្តមានចូលរួមប្រកួតពានរង្វាន់គ្រូបង្រៀនឆ្នើមដែលនឹងប្រារព្ធធ្វើឡើងនៅក្នុងទីក្រុងឌូបៃប្រទេសអារ៉ាប់រួមនាថ្ងៃទី15ខែមីនាខាងមុខនេះក្រៅពីប្រកួតនៅប្រទេសអារ៉ាប់រួមនេះកម្មវិធី Global Teacher Bridge បានរៀបចំការប្រកួតប្រជែងមួយផ្សេងទៀតតាមរយៈការបោះឆ្នោតនៅតាមទំព័រ Facebook ផ្លូវការរបស់ខ្លួនដែលមានឈ្មោះថា Most Popular Teacher on Facebook មានន័យថាគ្រូបង្រៀនប្រជាប្រិយភាពជាងគេលើបណ្ដាញសង្គម Facebook ស្របពេលដែលការបោះឆ្នោតបាននឹងកំពុងប្រព្រឹត្តទៅពេលនេះអ្នកគ្រូនាងផល្លាដែលជាបេក្ខភាពគ្រូបង្រៀនទាំង10ក្នុងពិភពលោកនេះបានឈានជើងចូលដល់លំដាប់ទី2នៃតារាងគ្រូបង្រៀនទាំង10ហើយ គបញ្ជាក់ថាបេក្ខជនបេក្ខនារី9រូបផ្សេងទៀតដែលជាប់ឈ្មោះចុងក្រោយក្នុងការប្រកួតប្រជែងជាមួយអ្នកគ្រូនាងផល្លាក្នុងនោះមានមកពីប្រទេសអាហ្គានីស្ថានឥណ្ឌាហៃទីកេនយ៉ាសហរដ្ឋអាមេរិកចក្រភពអង់គ្លេសនិងប្រទេសម៉ាឡេស៊ីនៅថ្ងៃទី14ខែមីនាអ្នកគ្រូនាងផល្លានឹងចាក់ចេញពីប្រទេសកម្ពុជាទៅកាន់ទីក្រុងឌូបៃប្រទេសអារ៉ាប់រួមដើម្បីចូលរួមការប្រកាសលទ្ធផលចុងក្រោយ ចាស់លោកអ្នកនាងទៅនឹងបានស្ដាប់នៅនាទីបទយកការដែលរៀបចំដោយអ៊ុនសុកឡាស្ដីពីសមត្ថភាពរបស់អ្នកគ្រូនាងផល្លាធ្វើឲ្យគ្រូបង្រៀនមួយចំនួនមានមោទនភាពព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវត្ថុខ្មែរអន្តរជាតិ VOFM វត្តមានរបស់ខ្ញុំដើម្បីមនុស្សគ្រប់គ្នាខ្ញុំតែមានវត្តមានក្នុងសកម្មភាពមនុស្សធម៌ខ្ញុំគឺទឹកពិសាគុណភាពអូរ៉ាល់ អូរ៉ាគឺជាទឹកពិសាដែលមានគុណភាពអូរ៉ាគឺជាជម្រើសដ៏ប្រសើរដើម្បីសុខភាពនិងអារម្មណ៍ស្រស់ថ្លារីករាយជាមួយអូរ៉ារគ្រប់វ័យគ្រប់ទីកន្លែងនិងគ្រប់ពេលវេលាពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ ប្រិយមិត្តអ្នកស្ដាប់ពីទីមេត្រីដោយសារកម្មវិធីផ្សាយព័ត៌មានគៀកនឹងចូលមកដល់ទីបញ្ចប់ហើយនេះខ្ញុំសូមសង្ខេបជូននៅព័ត៌មានសំខាន់ៗឡើងវិញ លោកខុនសានប្រមុខរដ្ឋាភិបាលកម្ពុជានិងជាប្រធានគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយព្រមទាំងគណៈប្រតិភូជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាបានអញ្ជើញដល់អាកាសយានដ្ឋានអន្តរជាតិហាណេដាទីក្រុងតូក្យូនៃប្រទេសជប៉ុនប្រកបដោយសវត្ថិភាពការពីវេលាម៉ោង15:30ម៉ោងនៅទីក្រុងតូក្យូប្រទេសជប៉ុនត្រូវនៅម៉ោង13:30ម៉ោងនៅកម្ពុជា នេះបតាមការបង្ហាយដឹងតាមរយៈសង្គម Facebook របស់លោកកឹមគុណវត្តអគ្គនាយកទូរទស្សន៍ជាតិកម្ពុជានៅក្នុងដំណើរនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងទៅចូលរួមសន្និសីទពិភពលោកលើកទី3របស់អង្គការសហប្រជាជាតិស្ដីពីការកាត់បន្ថយហានិភ័យនៃគ្រោះមហន្តរាយនៅទីក្រុងសេនដាយប្រទេសជប៉ុននៅពេលនេះគឺឆ្លើយតបទៅតាមការអញ្ជើញពីលោកស៊ីនហ្សូអាបេនាយករដ្ឋមន្ត្រីជប៉ុននិងលោកបានគីមូនអគ្គលេខាធិការអង្គការសហប្រជាជាតិ ក្រៅពីការចូលរួមសន្និសីទពិភពលោកលើកទី3នោះដែរលោកនាយករដ្ឋមន្ត្រីនឹងជួបពិភាក្សាទ្វេភាគីជាមួយលោកស៊ីនហ្សូអាបេនាយករដ្ឋមន្ត្រីជប៉ុនលោកបានគីមូនអគ្គលេខាធិការអង្គការសហប្រជាជាតិរួមទាំងថ្នាក់ដឹកនាំជប៉ុននិងថ្នាក់ដឹកនាំពិភពលោកជាច្រើនរូបទៀតផងដែរគ្រប់មីស៊ីលចំនួន7គ្រាប់បានហោះចេញពីកណ្ដុងដែលបាញ់ដោយកូរ៉េខាងជើងកាលពីថ្ងៃទី12ខែមីនាចុះទៅក្នុងសមុទ្រភាគខាងកើតនៃប្រទេសកូរ៉េខាងជើ
khai mỹ nhiên này. Nên đoàn bị rốt mình rơi cửa xuống cả bị chết rồi bỏ cổ rơi kháng thức bốc mình ách bên chạy bàn phìm phìm tế. Ông bị bỏ phết mỹ xíu đại cổ rơi kháng chương bàn bánh. Bần tài tì phần nãy nghe xa bỏ đồ minh dân hấp rồi bỏ cổ rơi kháng thức bốc bàn này dễ thá. Mỹ xíu đại cổ rơi kháng chương bàn bánh cứ chưa bỏ phết mỹ xíu bàn chanh bị đầy chú bốc tự lựa cả. Nơi khả nông sạc cả một phép bánh cọp mì xì lý ní, cứ chìa bà tế bạc cả mối thắt nạc rõm cả bằng chìa rõ bọc mẹ đặc nông với khmến cổ rê kháng chương cử lục kim chung ồn. Chắc bây mặt nè sạp kì tìm mệt rấy, đại xa cảm với thịp xài bọn mẹ rõ bê mùi mong rõ bọc vịt sự với dấu bánh chiên châu đo tì bình chập hái. Nên châm xôm ở con phép đầy phép rõ bọc lục nạ niếng, đại bàn châm nái bê tàm đàn sạp nơi cảm với thịp xài bọn đầy miên tăng phí nê tì chập đám, rõ hốt đàn nê tì bình chập. Nên châm xôm khăn tay ở phê tố, rõ cầm hò khó chung đại bàn cạt làng đại trẻ tà ná. Hai cả xôm mình chạy tha cài bị cạt sạp bọn đầy miên tàm rõ rõ lục thịt ạ cá. Lúc nạn niên cả ai tạm đàn sắp nơi cạp xài bỏ đầy miên tạm rồi dạy cây hạ tầm bỏ đầy miên ở xài dạy thán www.vayofm.com. Khả nạn ni vọt tầm miên niên khách nhâm trên sự kỳ ta nẹ đặc ngâm cảm và thịp xài bỏ đầy miên. Prom tiếng xa hạ cà rây này bỏ đầy miên tạng ớ. Xôm ở cún, xôm chùm điệp lìa. กรรมวิธีปอดมีนอัปปธรรมดาวิ
ពីមកអូននិមិត្តសញ្ញាបញ្ជាក់ពីគុណភាពពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ Easy Com ជាផ្នែកមួយនៃសហគមន៍របស់អ្នក